ទស្សនិកជនជាទីគោរពទីភ្នាក់ងារសារព័ត៌មានយន្តហាប់នៅថ្ងៃពុធទី17ខែសីហាឆ្នាំ2022បារីកាយដឹងថាប្រទេសកូរ៉េខាងជើងបានបាញ់តែមីស៊ីលស្គ្រូចំនួន2គ្រាប់ឆ្ពោះទៅកាន់សមុទ្រលឿងចំថ្ងៃតែមួយដែលប្រធានាធិបតីកូរ៉េខាងត្បូងបានធ្វើសន្និសីទសារព័ត៌មាននៃឱកាសខួប100ថ្ងៃនៃការកាន់អំណាចជាប្រធានាធិបតីរបស់លោកមន្ត្រីយោធាកូរ៉េខាងត្បូងម្នាក់បានអះអាងថាកូរ៉េខាងជើងទំនងជាបានបាញ់ធ្វើតេស្តមីស៊ីលគ្រោះចំនួន2គ្រាប់ឆ្ពោះទៅកាន់សមុទ្រលឿងនាថ្ងៃពុធសប្តាហ៍នេះពោលគឺនៅក្នុងថ្ងៃតែមួយដែលប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលធ្វើសន្និសីទសារព័ត៌មាននេះឱកាសខួប100ថ្ងៃនៃការស្បាត់ចូលកាន់អំណាចរបស់លោកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានយុនហាប់នៅថ្ងៃពុធទី17ខែសីហាឆ្នាំ2022កាលពី2ថ្ងៃមុនដែលជាទិវាឧបទ្វីបកូរ៉េត្រូវបានរំដោះចេញពីការគ្រប់គ្រងរបស់ជប៉ុននោះលោកយុនបាននិយាយរៀបរាប់អំពីគម្រោងកិច្ចប្រឹក្សាដើមរបស់លោកដែលសម្ដៅចង់ជួយលើកកម្ពស់សេដ្ឋកិច្ចរបស់កូរ៉េខាងជើងក្នុងករណីដែលទីក្រុងព្យុងយ៉ាងសម្រេចសុខចិត្តទទួលយកការរំសាយអាវុធនុយក្លេអ៊ែរសម្រាប់ការធ្វើតេស្តខាងលើវាគឺជាសកម្មភាពតេស្តមីស៊ីលគ្រោះលើកដំបូងរបស់កូរ៉េខាងជើងគិតចាប់តាំងពីខែមករាឆ្នាំនេះម្យ៉ាងវិញទៀតវាកើតឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីកងទ័ពកូរ៉េខាងត្បូងនិងកងទ័ពអាមេរិកបានចាប់ផ្ដើមការធ្វើលំហាត់យោធាជាបឋមនៅមុនការប្រដប់សមយុទ្ធធំប្រចាំឆ្នាំហៅថា Ulchi Freedom Seal គូបញ្ជាក់ថាខណៈកូរ៉េខាងជើងត្រូវបានហាមឃាត់មិនឲ្យបាញ់តេស្តមីស៊ីលប្លង់ប៉ាលីស្ទិកនៅក្រោមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិក៏ដោយការធ្វើតេស្តមីស៊ីលគ្រោះគឺមិនបំពានសេចក្តីសម្រេចទាំងនោះឡើយ។